តើត្រូនិក Doomsday Clock របស់ពិភពលោកនៅស្ថិតក្នុងវិនិតីណាពីចំណុចអវសានពិភពលោកចាប់តាំងពីមានការបង្កើតនាឡិកានៃថ្ងៃទុនសាររបស់ពិភពលោក Doomsday Clock នោះមក Graphic នៃត្រូនិករបស់ Doomsday Clockរវាងពីឆ្នាំ1947ដល់ឆ្នាំ2020មានយ៉ាងហោច4ដងឬមកហើយគឺនៅក្នុងឆ្នាំ2015ឆ្នាំ2017ឆ្នាំ2018និងឆ្នាំ2020 Doomsday Clock មិនមែនជានាឡិកាធម្មតាដែលយើងបានឃើញជាទូទៅនោះទេត្រូនិកនៃ Doomsday Clock គឺកំណត់ពាក់កណ្ដាលអាទ្រាត្រដែលជានីតិអវសានរបស់ពិភពលោកដូច្នេះបើគេនិយាយថាត្រូនិករបស់វាបានមកដល់ពាក់កណ្ដាលអាទ្រាត្រហើយគឺមានន័យថាវាជាចំណុចមកដល់ទីអវសានរបស់ពិភពលោកនាឡិកានៃថ្ងៃទុនសាររបស់ពិភពលោក Doomsday Clock គឺជានិមិត្តសញ្ញាដែលតំណាងឲ្យលទ្ធភាពនៃគ្រោះមហន្តរាយជាសកលដែលបង្កើតឡើងដោយស្នាដៃមនុស្ស Doomsday Clock ដែលត្រូវបានគេរក្សាទុកតាំងពីឆ្នាំ1947នោះមកគឺជានាឡិកាមួយបង្ហាញការប្រៀបធៀបនៃសក្តីគម្រាមកំហែងចំពោះមនុស្សជាតិពីភាពជឿនលឿនបច្ចេកវិទ្យានិងវិទ្យាសាស្ត្រដែលគ្មានការត្រួតពិនិត្យ Doomsday Clock នេះត្រូវបានបង្កើតដោយគំនិតរបស់សមាជិកនៃប្រតិបត្តិរបស់ក្រុមវិទ្យាសាស្ត្រអាតូមិកសមាជិកនៃប្រតិបត្តិរបស់ក្រុមវិទ្យាសាស្ត្រអាតូមិក Bulletin of Atomic Scientists គឺជាក្រុមអង្គការមិនស្វែងរកប្រាក់ចំណេញដែលតាក់ទងនឹងកត្តាវិទ្យាសាស្ត្រនិងសន្តិសុខពិភពលោកដោយសារតែលទ្ធផលនៃភាពជឿនលឿននៃបច្ចេកវិទ្យាបង្កផលវិបាកអវិជ្ជមានដល់មនុស្សជាតិប្រតិបត្តិរបស់ក្រុមវិទ្យាសាស្ត្រអាតូមិកត្រូវបានបង្កើតឡើងដោយអតីតអ្នកវិទ្យាសាស្ត្រនៃគម្រោង Manhattan គំនិតផ្ដួចផ្ដើមនេះបានចេញមកពីលោកសាស្ត្រាចារ្យ Albert Einstein និង J. Robert Oppenheimer និងអ្នកវិទ្យាសាស្ត្រដទៃទៀតតាំងពីឆ្នាំ1945គ្រោះមហន្តរាយពិភពលោកគឺជាសមិទ្ធកម្មមួយដែលត្រូវបានគេតំណាងជាពាក់កណ្ដាលអាទ្រាត្រនៅលើនាឡិកាជាមួយនឹងគំនិតរបស់ក្រុមប្រតិបត្តិវិទ្យាសាស្ត្រអាតូមិកដែលចង់បង្ហាញថាតើពិភពលោកបានថិតគៀកជាប់ប៉ុណ្ណានៅវិនាទីឬនាទីនៃការឈានដល់ពាក់កណ្ដាលអាទ្រាត្រនោះការវាតម្លៃនេះត្រូវបានគេធ្វើជារៀងរាល់ខែមករានៃឆ្នាំមកដល់នីមួយៗកត្តាសំខាន់ដែលមានឥទ្ធិពលលើនាឡិកា Doomsday Clock គឺហានិភ័យនុយក្លេអ៊ែរនិងកត្តាប្រែប្រួលអាកាសធាតុកត្តាប្រែប្រួលអាកាសធាតុដែលគេស្គាល់ថាការកើនឡើងនៃកម្ដៅផែនដីគឺជាកត្តាដែលបាននឹងកំពុងតែគំរាមខ្លាំងដល់ជីវិតមនុស្សលោកគណៈកត្តាហានិភ័យនុយក្លេអ៊ែរក៏កំពុងថាត់នៅក្រោមចង្កូមមច្ចរាជនាពេលនេះផងទៀតទោះជាយ៉ាងណាក៏ដោយការប្រែប្រួលអាកាសធាតុត្រូវគេព្យាករថាគឺជាគ្រោះថ្នាក់ដែលពិបាកកិច្ចដល់ជីវិតជាខ្លាំងណាស់បច្ចុប្បន្នកត្តាប្រែប្រួលអាកាសធាតុបានគំរាមកំហែងដល់ជីវិតមនុស្សជាតិទាំងការធ្វើឲ្យខ្វះទឹកខ្វះអាហារបង្កើតនៅទឹកជំនន់លិចលង់សម្រាប់មនុស្សបង្កើនកម្ដៅខ្លាំងហួតហែងនិងបង្កើននៅជំងឺផ្សេងផ្សេងដែលបាននាំឲ្យមនុស្សស្លាប់ជាច្រើនលានអ្នកថែមទៀតកត្តាចំណាក់ស្រុកនិងការឈ្លោះប្រកែកគ្នាបច្ចុប្បន្នក៏បានកើតឡើងដោយសារតែកត្តាប្រែប្រួលអាកាសធាតុនេះផងដែរឥទ្ធិពលនៃការប្រែប្រួលអាកាសធាតុជាច្រើនបានកើតឡើងលើភពផែនដីជាមួយនឹងកម្រិតកំណើនកម្ដៅ 1.2 អង្សាសេក្រុមកិច្ចព្រមព្រៀងក្រុងប៉ារីសឆ្នាំ2015ប្រជាជាតិលើសកលលោកបានព្រមព្រៀងគ្នានៅការជួយរក្សាកម្ដៅអធិដ្ឋនៅក្រោម2អង្សាសេបើទោះបីជាមានការព្រមព្រៀងគ្នាយ៉ាងនេះក្តីការកើនឡើងនៅកម្ដៅរបស់ផែនដីនៅតែបន្តឡើងនិងរំពឹងកើនដល់ 2.7 អង្សាសេរហូតដល់ចុងសតវត្សការទប់ស្កាត់កម្ដៅឲ្យស្ថិតនៅត្រឹម 1 អង្សាសេ.5បានតម្រូវឲ្យពិភពលោកត្រូវជួយកាត់បន្ថយប្រមាណពាក់កណ្ដាលនៃការបញ្ចេញផ្សែងរហូតដល់ឆ្នាំ2030
nâng ca trở bằng chốc bằng tranh xanh tiếng xa rong và hốt đó cho năm bị bọn hạ sập. Bọn ta bị phụp lúc hát đôi chơi ông sân khâm khẳng ná, lược cách phổ ông priêng, đầy miên tại ca xa này à. Đời xa tại ở tiên bộ sân kriêm chia bí xế, sân kriêm khăn ông bà tế Ukraine bạch cho bọn, đã mình bàn chuối cắt bằng thoi ở bầy nụ bláu. Cứ miên tại ca bằng ca anh hát nơi phây bằng thêm, nơi cửa mà hôn tờ rai đó bị phụp lúc. ក្រុមប្រឹក្សាសន្តិសុខនិងវិទ្យាសាស្ត្ររបស់ប្រតិបត្តិវិទ្យាសាស្ត្រអាតូមិកដែលជាមរតកបន្តដូមស្ដេក្លុកបានតាមដានការអភិវឌ្ឍថ្មីក្នុងវិទ្យាសាស្ត្រជីវិតនិងបច្ចេកវិទ្យាកំពុងវិវត្តបច្ចុប្បន្នបើសិនជាក្រុមទាំងនោះព្យាករណ៍ថាពិភពលោកនឹងអាចប្រឈមនឹងហានិភ័យនៃគ្រោះថ្នាក់អវ័យមួយដោយសារតែទង្វើរបស់មនុស្សនោះហើយសកលលោកនេះទំនងនឹងពិបាកមិនអាចគេចរួចបានឡើយ នាឡិកាដូមស្ដេក្លុកដែលបានធ្វើតាំងពីដំបូងក្នុងឆ្នាំ1947បានកំណត់រយៈពេលតែ7នាទីមុននឹងដល់ពាក់កណ្ដាលអាធ្រាត្រឬនាទីនៃអវសានរបស់ពិភពលោកចាប់តាំងពីមានការបង្កើតដូមកគេបានមូលវាថយក្រោយចំនួន8ដងនិងមូលទៅមុខចំនួន16ដងដែលសរុបមាន24ដងហើយក្នុងរយៈពេលជាង70ឆ្នាំមកនេះ ក្នុងនោះនាទីដែលស្ថិតនៅឆ្ងាយពីពាក់កណ្ដាលអាត្រៀតគឺធ្លាប់មានរយៈពេល15នាទីគឺនៅក្នុងឆ្នាំ1960និងនាទីដែលស្ថិតនៅក្បែរពាក់កណ្ដាលអាត្រៀតជិតជាងគេនោះគឺប្រមាណ120នាទីដែលមានចាប់តាំងពីឆ្នាំ2020រហូតមកដល់ពេលនេះដែលមានន័យថាជីវិតរបស់មនុស្សស្ថិតនៅជិតបង្កើយនឹងទីអវសានរបស់ពិភពលោក កាលពីឆ្នាំ2017ដូមស្ដេក្លុកត្រូវបានគេកំណត់រយៈពេលតែ2នាទីកន្លះប៉ុណ្ណោះនៅមុនដល់ពាក់កណ្ដាលអាត្រៀតនៅក្នុងឆ្នាំ2018គ្រោះធម្មជាតិនៅព្យុះកម្រិតត្បូង Harvey Irma Maria នៅក្នុងសហរដ្ឋអាមេរិកបានបង្កឲ្យប៉ះពាល់ដល់ទ្រព្យសម្បត្តិតម្លៃ230,000ដុល្លារដោយមានមនុស្សស្លាប់និងរងផលប៉ះពាល់ជាច្រើនក្នុងឆ្នាំ2017នោះ ប្រទេសមួយចំនួនដូចជាឥណ្ឌាហ្វីលីពីនបានរងនឹងគ្រោះរញ្ជួយដីចំណែកប្រទេសមួយចំនួនទៀតបានរងនឹងគ្រោះទឹកចំនួនធំដូចជានៅរុស្ស៊ីនៅប្រទេសសេរីលង្កាដែលបង្កឲ្យមានមនុស្សស្លាប់ជាច្រើនរយនាក់ក្នុងនោះនៅសេរីលង្កាតែមួយមានមនុស្សស្លាប់204នាក់ក្រោយមកគេក៏បានមូលវាទៅមុខនៅសល់ត្រឹម2នាទីនៅក្នុងឆ្នាំ2018 នឹងរសារទុកពីនាទីដដែលក្នុងឆ្នាំ2019នៅក្នុងឆ្នាំ2018នោះចំនួនទឹកភ្លៀងបានសម្លាប់មនុស្សជាង300នាក់នៅក្នុងខែសីហាហើយក្នុងសហរដ្ឋអាមេរិកមានករណីព្យុះកម្រិតត្បូងកើតឡើងចំនួន5ដងជាពិសេសព្យុះឈ្មោះ Michael Hurricane ដែលបង្កការខូចខាតជាខ្លាំងនៅរដ្ឋ Florida, Georgia, Carolina នៅក្នុងខែតុលា ក្នុងឆ្នាំ 2018 នោះសេចក្តីរាយការណ៍បង្ហាញថាគ្រោះមហន្តរាយធម្មជាតិទូទាំងពិភពលោកមានចំនួន 315 ដងមនុស្សស្លាប់មានចំនួន 11,804 នាក់និងមនុស្សជាង 68 លាននាក់បានរងផលប៉ះពាល់ចំណែកនៅក្នុងឆ្នាំ 2019 ទឹកជំនន់ដ៏ធំមួយបានសម្លាប់មនុស្ស 1,750 នាក់នៅឥណ្ឌា ក្នុងឆ្នាំ 2019 នោះគ្រោះមហន្តរាយធំពីរដែលគេបានចាត់ទុកបង្កភាពខ្ទេចខ្ទាំខ្លាំងជាងគេនឹងធ្វើឲ្យខូចខាតទ្រព្យសម្បត្តិដល់ 15,000 លានដុល្លារនោះគឺខ្យល់ព្យុះទីហ្វុងឈ្មោះ Hagibis នៅក្នុងប្រទេសជប៉ុននិងចំនួនទឹកមូសុងរដូវក្តៅរបស់ប្រទេសចិនក្នុងឆ្នាំ 2019 នោះផងដែរព្យុះសៃក្លូនអ៊ីដៃបានបោកបក់ដាក់មកលើភាគកណ្ដាលប្រទេសម៉ូសាំប៊ីក នៅប្រទេសស៊ីមបាវេដោយបណ្ដាលឲ្យមនុស្សជាង1,200នាក់បានស្លាប់នៅបាត់ខ្លួនគណៈដែលព្យុះឈ្មោះដរៀនបោកបក់នៅសហរដ្ឋអាមេរិកនិងនៅប្រទេសបាហាម៉ាស់ក្នុងទ្វីបអាមេរិកកណ្ដាលក្នុងខែកញ្ញាបានធ្វើឲ្យមនុស្សស្លាប់និងបាត់ខ្លួនចំនួន338នាក់ក្នុងឆ្នាំ 2019 នោះផងដែរគ្រោះមហន្តរាយធម្មជាតិដូចជាគ្រោះរញ្ជួយដីនិងខ្យល់ព្យុះ
บานบังกอพอลปาปอลจะคลั่งดอลประเทศฟิลิปปินส์น้อมอเมียนการสลับนังระบูจิจราอันดอลประเทศฟิลิปปินส์นุกนักรองชนะปีปอนมาเผยตรนิกในดุมสเดคล็อกบานรมเกิลตะมุกมันไทม์เตียดดานซอลแต่ประมาณเมื่อร้อยวินาทีหรือมุ่ยนาทีสายสวินาทีนมุนกาตดอลเปียกันดาลตรีนักรองชนะปีปอนมาเผยมุ่ยนักชนะปีปอนมาเผยปีตรนิกนิลิกานี้คือในเรศาสเชียดอดได้บกัดจับตั้งปีชนะปีปอนดับหนึ่งมกนิลิกาในทั้งไงตุนซาปีพบโลกตราบานมูลตมุกประมาณเชียงบุนนาทีหนึ่งตราบานพระโดมกระยะไปพรำนาทีหนึ่งมาไพ่วินาทีวิ่งจับตั้งปีชนะมวยปอนประมาณร้อยสายสับลำปีตรนิกดุ้งสเดคล็อกสำหรับชนะปีปอนมาไพ่ใบนี้นังไตรกิจเพื่อปัจจุบันเพียบในทั้งไอติมาเพย์บุญมากราชนามปีปอนมาเพย์ใบนี้เกมันต้อนดังทาเต้าชนามปีปอนมาเพย์ใบนี้ตรนิกนิลิกาหนึ่งในแรสซาดอไดล์หรือนังไตรมูลเตมกหรือมูลไทยคราวหนุ่มเล่าปั้นไตการประชมนังกรุ่มฮอนทรายปีพบโลกดาวซาไตสงเครียมอุยเครนได้บารมนังการพุทธดาวอาบุตรนิวเคลียร์หนึ่งการกลุ่มเรียมได้กับตาแปรปรวนอากาศเทียดและการแต่การล้างปีมุชนำเตมุชนำมองนี้ตรายเกลุ่มปังถาตรนิกนิเลกาได้สมรักโดยครอมเนี่ยพรายตามตามวิทยาศาสตร์ปัจจุบันหนึ่งตรายกำหนดได้กับตาตัทภีบระบบวิทยาศาสตร์ตั้งชนำปีปอนมาเผยใบนี้หนึ่งเมียนทั้งไงกำหนดตุนซาระบบพิภพโลกได้หรืออย่างไรหายประสันบะเมียนแมนตุ่มน้องนังอาจจะสาครุธนะในมหันตรายสงเครียมนิวเคลียร์เจมันคานุบลาอยปีพรุ่งกำรัดปัตตังเกตหาโดยจะมีตุ่มหงกันแต่ท่อมกู้อัยปรุยบารัง